ងជាតិហើយសោះដល់ថ្ងៃ20ហើយមានទុក្ខណាអស់ណាចាប់ពុំមកផ្លិចឡើយជាងសែនសិបឆ្នាំហើយអកកងថ្មអកកងអើយថ្មអើយអូណាអកកងអើយកងថ្មណែល្អយីមកលេងណាពុកម៉ែយីតាករមាមេត្រីពី1970ពុទ្ធណាពី1970ពុទ្ធណាប្រវត្តិណាអតីតដល់2018អកុសលថ្ម48ឆ្នាំផ្លាយអូណាដូចបងអើយដូចអូនណាអូណាដូចបងអើយដូចអូនណាដូចកូនណាអើយគុកមកដែររុំមនីអើយចិត្តកាយអូនណាស់ថ្លៃអើយគ្មានថ្ងៃណាយឡើយទីវៀងអើយនៃការចងចាំទៅការផ្ដួលរំលំរបប3ឆ្នាំមក8ខែ20ថ្ងៃហើយអូណាចាប់ដើមចេញពីកោះខ្មោអូណាចាប់ដើមចេញពីកោះខ្មោភ្លៀងគួសបាយមកដប់យកហាក្រុមងារខ្លាំងណាស់អូណាឆ្លងក្រុមតែហើយអូណាឆ្លងក្រុមតែហើយអង្គុយចាំមកថ្ងៃរះបីច្បាស់កំណត់ទៅដៅទៅអូណាឆ្លងដែរណាយសែននឹកណាអូណាឆ្លងដែរណាយសែននឹកណាព្រៃព្រឹកណាយធ្លាប់នៅ
រយាយពីលពើអូនអើយអូននៅកំព្រីស្វាមីទឹកភ្នែករាប់លានណាដំណងអើទឹកភ្នែករាប់លានណាដំណងស្រងស្រោចញាណែនដីតសួរតាមបីរំដោះទឹកដីប្រជាជនក្មេងចាស vân lai mọc chỗ trầm nôn cõi bị đùa lai rung lôm cõi bị đùa rung lôm mai rung bóng pro lai phút xa hứng